បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទស្មៃ Cambo ថ្ងៃនេះ Channel របស់ខ្ញុំបាទនាំមកនៅវីដេអូថ្មីមួយទៀតហើយដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាទាក់ទងនឹងរបៀបធ្វើ intro នៅលើទូរស័ព្ទដៃថាតើរបៀបធ្វើវីដេអូនៅលើទូរស័ព្ទដៃគឺធ្វើបែបម៉េចបាទអញ្ចឹងមុននឹងចូលដល់វីដេអូខ្ញុំនឹងហាញសូមលោកអ្នកជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗនិងចំណេះដឹងថ្មីៗពី Channel របស់ខ្ញុំបាទហើយសូមចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីមុនគេកុំភ្លេច share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬក៏អ្នកយើងស្គាល់ហ្នឹងឲ្យគាត់បានចេះបានដឹងទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរអ្វីទៅគឺជា intro បាទខ្ញុំនឹងបង្ហាញលោកអ្នកនៅពេលឥឡូវនេះបាទជាដំបូងយើងចុចកន្លែងកៅឆ្លោះបន្ទាប់មកយើងចូលមកកាន់ channel មួយដែលមានឈ្មោះថា Smey Cambo បាទគឺ channel របស់ខ្ញុំមកផ្ទាល់បាទបន្ទាប់មកយើងចុចកន្លែងវីដេអូបន្ទាប់មកយើងមើល intro របស់ខ្ញុំបាទម្ដងទៀតបាទនេះហើយគឺជា intro ដែលខ្ញុំចង់បង្ហាញលោកអ្នកពីរបៀបធ្វើវាបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅធ្វើ intro ទាំងអស់គ្នាបាទបន្ទាប់មកយើងចូលមកកាន់ Google Chrome បាទបងប្អូនអាចចូលមកកាន់ Google browser អីតាមហ្នឹងស្រេចបងប្អូនបាទសម្រាប់ខ្ញុំចូលមកកាន់ Chrome បាទបន្ទាប់ពីចូលមកកាន់ Google Chrome ហើយវានឹងចេញផ្ទាំងបែបនេះបាទយើងចុចកន្លែង search បន្ទាប់មកយើងវាយពាក្យតាមខ្ញុំពាក្យថា pencils បាទយើងវាយពាក្យថា pencils មក set iod បាទយើងវាយពាក្យ pencil បែបហ្នឹងហើយចុចពាក្យថា search បញ្ចូលឬក៏ enter តាមហ្នឹងទៅបាទហើយវានឹងចេញផ្ទាំងពណ៌សបែបនេះដែលគេបញ្ជាក់ថា pencils.com ហើយខាងក្រោមអក្សរពណ៌ខៀវនេះគេដាក់ថា pencil បាទយើងធ្វើការចុចអក្សរពណ៌ខៀវដែលថា pencil ហ្នឹងបន្ទាប់មកវានឹងចេញផ្ទាំងបែបនេះបងប្អូនហើយយើងអូសវាចុះក្រោមយើងរកជា style intro របៀបណាដែលយើងចូលចិត្តបាទយើងអូសវាចុះក្រោមមកបាទបើបងប្អូនជា gamer ដាក់ gamer បែបនេះបាទខ្ញុំធ្វើការបង្ហាញពីរបៀបដាក់វាបាទបន្ទាប់ពីយើងចុច style intro យើងចូលចិត្តហើយយើងធ្វើការចុចនេះបាទកន្លែងដាក់ថា open in cap marker បាទយើងធ្វើការចុចកន្លែង open in cap marker បាទរងចាំវាបន្តិចទៅបាទហើយវាចេញផ្ទាំងបែបនេះតែមុននឹងធ្វើមុននឹង edit វាយើងធ្វើការមើលគម្រោងរបស់វាសិនបាទខ្ញុំធ្វើការចុចកន្លែង play បន្ទាប់មកជារូបភ្នែកបាទបាទយើងឃើញហើយពិតជាលយខ្លាំងមែនតើសម្រាប់បងប្អូនដែលជា gamer បាទអញ្ចឹងដើម្បី edit វាគឺយើងធ្វើកន្លែងចុចកន្លែងនេះបាទកន្លែងគេដាក់ថា parallelogram នេះបាទរូប parallelogram ហ្នឹងយើងចុចកន្លែងហ្នឹងមកហើយការធ្វើ intro នេះគឺមានសារៈសំខាន់ណាស់សម្រាប់បងប្អូនដែលជាម្ចាស់ channel នីមួយៗបាទការធ្វើ intro ហ្នឹងគឺសម្រាប់សម្គាល់នៅវីដេអូរបស់យើងបាទឧទាហរណ៍ channel យើងមកហោះពី game យើងធ្វើ intro របៀប game យើងchannel យើងធ្វើរបៀបជា vlog យើងធ្វើ intro បែប vlog ហើយមួយទៀត intro មានសារៈសំខាន់ត្រង់ថានៅពេលដែលអ្នកដទៃចូលមើលវីដេអូរបស់យើងគ្រាន់តែឃើញ intro របស់យើងគឺគេដឹងថាអូ intro នេះគឺចង់និយាយពីអ្វី intro នេះគឺចង់និយាយពីអ្វីអញ្ចឹងណាបងប្អូនហើយមួយទៀតនិយាយយ៉ាងច្រើនតិចហើយការធ្វើ intro ហ្នឹងគឺជា brand name របស់យើងដែរនៅពេលយើងដាក់ឈ្មោះគឺឈ្មោះរបស់យើងបាទគឺ brand name របស់យើងបាទអញ្ចឹងកុំឲ្យនិយាយវែងឆ្ងាយច្រើនពេកយើងចុចកន្លែង parallelogram មកវានឹងដាក់ពាក្យថា add object ខាងនេះគេដាក់ថា group all and group lines បាទយើងធ្វើការស្រោវាចុះក្រោមបាទស្រោវាបែបនេះមកបាទស្រោវាបែបនេះហើយយើងយកពាក្យថា tag យើងរកពាក្យថា tag group tag បាទហើយកន្លែង tag នេះគឺយើងលុបចោលដើម្បី add ឈ្មោះយើងចូលបាទយើងធ្វើការលុបបែបនេះមកបន្ទាប់មកយើងចុចកន្លែងនេះហើយយើងផាសឈ្មោះយើងចូលបាទកន្លែងនេះគឺយើងត្រូវតែផាសវាចូលព្រោះអីយើងទៅសេទៅវាអាចត្រឡប់បញ្ជាបន្តឲ្យតាមហ្នឹងទៅបាទយើងវាយឈ្មោះ doc ទៅហើយនេះគ្រាន់តែជាឧទាហរណ៍ទេហើយយើងចុច enter បាទវានឹងដូរឡើងនេះដាក់ជា doc ហើយខាងក្រោមមួយដែរបាទយើងធ្វើការលុបវាហើយយើងចុច back បន្ទាប់មកយើងផាសវាចូលបន្ទាប់មកយើង enter បាទគឺរួចស្រេចហើយបាទអញ្ចឹងយើងទៅមើលintro របស់យើងទាំងអស់គ្នាយើងកំតនអាសៀវយើង
ចេញបែបនេះបាទអញ្ចឹងដើម្បីដូរ intro ឬក៏ដើម្បីស្ញៅវាយើងធ្វើការស្រោបវាចុះក្រោមដើម្បីរកពាក្យថារូប play នេះក៏បានកន្លែង download នេះក៏បានបាទយើងអស់វាចុះក្រោមដើម្បីរកពាក្យថាសញ្ញាព្រួយហើយបន្ទាប់ពីក្រោមហ្នឹងបាទហើយកន្លែងនេះដាក់ថា download your video កន្លែងនេះដាក់ mode បាទយើងធ្វើការខាងលើនេះគឺរបៀបវាលឿនហើយ balance នេះគឺល្មម good quality នេះគឺច្បាស់យើងធ្វើឲ្យវីដេអូយើងច្បាស់បាទសម្រាប់ខ្ញុំយក balance បាទបន្ទាប់មកគេដាក់ថា start your video render បាទយើងធ្វើការចុចដើម្បី share វាបាទរងចាំបន្តិចទៅបាទតាមឲ្យវាដំណើរការពេញហើយបងប្អូនមកថ្មីដែលពុំទាន់បានចុច subscribe កុំភ្លេចចុច subscribe នៅ channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗនិងចំណេះដឹងថ្មីៗពី channel របស់ខ្ញុំបាទអញ្ចឹងខ្ញុំធ្វើការ stop វីដេអូដំណឹងសិនដើម្បីឲ្យវាដំណើរការពេញសិនបាទហ្នឹងហើយទាំងអស់គ្នាបន្ទាប់ពីdownload ពេញហើយវាចេញដូចនេះបន្ទាប់មកខ្ញុំយកពាក្យថានេះគេដាក់ថា download your video គេដាក់ថា your render is finished check below to download បាទយើងចុចកន្លែងនេះខាងលើនេះបាទគេដាក់ថា download your video បាទយើងចុចកន្លែងហ្នឹងមកតោះមកយើងរងចាំវាបន្តិចបាទបន្ទាប់មកវាចេញផ្ទាំងខាងក្រោមបែបនេះដាក់ថា do you want to download video MKV again យើងចុចវាថា download មកបាទកន្លែងនេះយើងចុចវាថា download បាទបន្ទាប់មកគេដាក់ថា video MKV បាទយើងចុចវាថា open មកដើម្បីមើលវាហើយយើងចុចបាទគឺលយខ្លាំងមែនតើសម្រាប់បងប្អូនដែលជា gamer បាទហើយបងប្អូនដែលគាត់ថាខ្ជិល search អញ្ញៃបងប្អូនអាចចុច link នៅក្រោម description បានបាទខ្ញុំធ្វើការដាក់ link នៅក្រោម description ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមបងប្អូនពេញចិត្តហើយកុំភ្លេច share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬក៏អ្នកយើងស្គាល់ណាគាត់បានចេះបានដឹងទាំងអស់គ្នាបាទហើយខ្ញុំសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាទបាយ Tell me pretty lies, look me in the face, tell me that you love me.